จะโยอยู่จนกัมพูชีมาเต้มวยอนาคตเต้มวยអរគុណបាទសម្រាប់ការប្រគំមន្ត្រីយុវជនក្នុងបុព្វហេតុជាតិមេតភូមិក៏បានឈានចូលរទីបញ្ចប់នៃការប្រគំមន្ត្រីថ្ងៃនេះពិតជាទទួលបាននូវភាពជោគជ័យមុននឹងគោរពលាសូមសំឡេងអបអរសាទរពីយុវជនទាំងអស់គ្នាមកទៅ5ឆ្នាំសូមឲ្យកម្លាំងយុវជននិងស្នាមញញឹមស្ថិតនៅក្នុងបេះដូងប្រជាជនខ្មែរគ្រប់គ្រប់គ្នាសូមគោរពថ្លែងអំណរគុណចំពោះបងប្អូនទាំងគ្នាជាពិសេសមិត្តមិត្តយុវវ័យទាំងអស់ដែលបានចូលរួមអរគុណទៅដល់សហភាពសហព័ន្ធយុវជនកម្ពុជារួមជាមួយនឹងយុវជនមកពីគ្រប់ស្ថាប័នទាំងអស់ដែលរួមរងគ្នាធ្វើឲ្យមហាព្រឹត្តិការណ៍នៃការប្រគំមន្ត្រីយុវជនក្នុងបុព្វហេតុមាតុភូមិទទួលបានជោគជ័យសូមជូនពរសុខភាពល្អប្រជាពលរដ្ឋកម្ពុជាไม่ดำไว้ใครใส่อาดันกาตอนน้องคนเอาไว้แนนโอ้ยังรวมจำในรังใครนี่เฟสไอรวมจำในสร้างจิตรวมเพื่อไว้บ้านยืมจีบขมายยืมตรายใต้โจรวมจำในช่วยรวมใจรวมเล่ยรวมจำในต้องตามจำเนียงรูปชุมมีนเอากังใจรวมเล็กเนื้อไว้ชุมมีนยมก็ทรวบจีบขมายเปลี่ยนนิ้วยมสามสับปรำฉน้ำញញឹមក្រៃសង្ឃឹមខ្វាយក្រុមគ្នាលោកគ្រីមីនីពួនដែរជាក្រុមមួយអ្វីដែលយើងមានយើងខំរក្សាហើយខំធ្វើការបន្តអ្វីដែលកំរយើងត្រូវរួមគ្នាយើងរួមគ្នាធ្វើឲ្យបានយើងមានឱកាសយើងពួតដៃគ្នាបំពេញភារកិច្ចបានគ្រប់យ៉ាងជាតិយើងកាន់កើនផ្ដើមពីយើងទាំងអស់គ្នាមានឱកាសរៀនសូត្រមានឱកាសធ្វើការពួកយើងតែប្រាថ្នាគ្រប់គ្នាសុខយើងរួមគ្នាយុវជនប្រជានាំគ្នាធ្វើការយ៉ាងសប្បាយយើងរួមកម្លាំងរួមចិត្តតែមួយជីវិតពួកយើងនឹងរីករាយសុខយើងសប្បាយព្រោះពួកយើងចេះជួយគ្នាជុំទៅស្រីខំពីក្មេងដើម្បីថៃស្អីអដិនកាតំណងផនលើវៃណែនអូយើងរួមចំណាយរឹងថ្ងៃនេះទេស្អីរួមចំណាយសង្ជាតិរួមគ្នាបេះដូងយើងជាខ្មែរយើងត្រូវតែចូលរួមចំណាយ